រៀននៅថ្ងៃទី10ខែវិច្ឆិការដ្ឋបាលអាមេរិករបស់លោកជុកតាមការចុះផ្សាយរបស់កាសែតឥណ្ឌា The Sunday Guardian នៅថ្ងៃទី10ខែវិច្ឆិការដ្ឋបាលអាមេរិករបស់លោកជូបៃដិនជាអ្នកនៅពីក្រោយនៃគម្រោងបដិវត្តពលនានានៅក្នុងប្រទេសរដ្ឋាភិបាលជូបៃដិននៅពីក្រោយបដិវត្តពលនានានៅកម្ពុជានិយាយចឹងមកបងកាសែតរបស់ឥណ្ឌាណាSunday របស់ឥណ្ឌាហ្នឹងឥឡូវបាត់សិនជារដ្ឋាភិបាលជូបៃដិនថាអត់ឥឡូវទៅដោះស្រាយមិនជាមួយអ្នកកាសែតអ្នកកាសែតឥណ្ឌាហើយបងប្អូនអ្នកកាសែតមុនគេនិយាយផោះតាំងមកស្អាតចម្លើយឆ្លើយឆ្លងគ្នាទៅណាទៅណាជាមួយក្រុមណាលុយប្រមាណដឹងតាំងទឹកលុយទៀតយាយហួរបានលុយប្រមាណយាយហួរយាយហួរយកលុយប្រមាណពីអង្គការ3ឥឡូវយើងមានអីប្រាកដអ្នកគ្រប់គ្រងនៅអាមេរិកនៅក្រៅប្រទេសសោមសបុតសូនតើយាយហួរបានលុយពីណាដើរគ្រប់កន្លែងធ្វើបដិវត្តធ្វើបដកម្មគ្រប់កន្លែងបានលុយពីណានេះដល់ពេលអាកសែតឥណ្ឌាបែកធ្លាយចេញមកថាមានអង្គការ3ផ្ដល់លុយឲ្យយេហូយើងចាប់អារម្មណ៍មកបងប្អូនយើងចាប់អារម្មណ៍កន្លែងហ្នឹងឡូវបងប្អូនស្ដាប់ឲ្យចប់ចាំខ្ញុំបកស្រាយបងប្អូនកម្ពុជាអត្តបទរបស់ The Sunday Guardian បានឯកដឹងថាមានអ្នកផ្ញើឯកសារផ្ទៃក្នុងមួយចំនួននិងថាភ្នាក់ងារចម្រុះដែលមានទីតាំងនៅសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតបានសហការជាមួយអ្នកនយោបាយប្រឆាំងនៅកម្ពុជាដោយប្រើប្រាស់អង្គការ3នៅលើទឹកដីអាមេរិកនិងនៅប្រទេសដទៃទៀតបងប្អូនណាគេមានសាខាគេទៀតណា NDI UAID OSF 3អង្គការ3ហ្នឹងអង្គការ3ហ្នឹងបដិវត្តពលនោណានោណីនោណានោណីពាក់ព័ន្ធអា3នឹងអូនអញ្ចឹងបង្កើតអង្គការនឹងដើរបំផ្លាញប្រទេសគេចំណាយលុយសាវម៉ែបងប្អូនបងប្អូនមើលសៀមម្នាក់មួយទៀត40អ្នកសៀមម្នាក់មួយទៀតបងប្អូនជួយសៀមម្នាក់មួយទៀតដល់ឲ្យក្តៅខ្ញុំអត់ខ្លាចនិយាយទេបងប្អូនខ្ញុំរស់នៅប្រទេសនេះមានប៉ុន្តែខ្ញុំអត់ខ្លាចនិយាយទេបងប្អូននិយាយការពិតតាំងខ្លួនជាបិតាប្រជាធិបតេយ្យចំណាយលុយទៅបំផ្លាញប្រទេសគេប្រទេសកម្ពុជាធ្វើច្រើនដងនេះកសែតបែកធ្លាយកសែតឥណ្ឌាបានបែកធ្លាយធ្វើច្រើនដងតែមិនបានជោគជ័យចុងក្រោយនេះថ្ងៃទី18សីហាធ្វើធុំបរាជ័យបន្ទាប់មកគេដាក់ចំថ្ងៃជុំបិណ្ឌអត់បានធ្វើឥឡូវនៅបិណ្ឌអុំទូកមួយនៅ2ថ្ងៃ3ថ្ងៃទៀតមិនដល់នៅបិណ្ឌអុំទូកមួយទៀតបងប្អូនมันមាន3ទេច្រើនណាស់វាប្រឹងគោះរំលើងរដ្ឋាភិបាលតាំងពី2013អញ្ចឹងបានថាសម្ដេចដេកចូលគាត់ខ្លាំងបងប្អូនកុំអីទៅតាំងពីឆ្នាំ2013ធ្ងន់ធ្ងរជាងគេបាតកម្មមកនៅទីលានប្រជាធិបតេយ្យរាប់ម៉ឺននាក់បងប្អូនតែដោយសាររដ្ឋាភិបាលដឹកនាំដោយសម្ដេចដេកចូលគាត់ខ្លាំងទៅធ្វើគាត់អត់បែកប៉ុន្តែ2013បងប្អូនប៊ីបងប្អូនណាប៊ីដោយសារអាមេធំវាអាមេធំខ្មែរអាអ្នកនយោបាយខ្មែរដែលស៊ីឈ្នួលធ្វើបដិវត្តពណ៌គេនេះវាកំសាកញីតែប៉ុណ្្នឹងទេបាទរាំងស៊ីយហួរខ្លាំងណា2013ទៅប្រើបាត់ហើយបងប្អូនបងប្អូនណាងឹបរាប់ម៉ោងរាប់ម៉ឺននេះណាមកនៅទីលានប្រជាធិបតេយ្យប៉ុន្តែពេលនោះនៅផ្លូវវែងស្រេងនៅអីហ្នឹងរដ្ឋាភិបាលគាត់ដាក់វិធានការក្តៅដែរដូចងកប្រមាណអ្នកក៏ប្រះអាយុបាត់អស់នោះបងប្អូនប៉ុន្តែដោយសារមេវាកំសាកតែប៉ុណ្្នឹងទេ
អារាំងស៊ីវាកំសាកបងប្អូនវាអត់បដូវាអត់បដូវាអត់ហេតុដើរមុខឯអាហ្នឹងដើរក្រោយគេហើយអាចអីប្រូចបើរាំងស៊ីខ្លាំងតិចបងប្អូនអសន្នធំហើយបងប្អូនណាតំបន់ត្រីកណ្ដាលពីកម្ពុជាឡាវវៀតណាម CLGDTA ដើម្បីផ្ដួលរលំរដ្ឋាភិបាលបច្ចុប្បន្នតាមការចុះផ្សាយដោយកាសែតឥណ្ឌា The Sunday Guardian ក្រុមប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាមួយចំនួនត្រូវបានសហរដ្ឋអាមេរិកផ្ដល់ជំនួយជាលុយកាក់តាមរយៈអង្គការក្រៅរដ្ឋាភិបាលដែលមានមូលដ្ឋាននេះឃើញទេកាសែតគេថាច្បាស់មោះរដ្ឋាភិបាលជោបៃដិនបានផ្ដល់លុយឲ្យក្រុមដែលអ្នកនយោបាយខ្មែរទៅធ្វើបដិវត្តពតតាមរយៈអង្គការ3បងប្អូនស្ដាប់អង្គការខ្លះនេះអារ៉ូអាមេរិកដូចជាអង្គការ NDI 1 2 OFF ជាដើម3ជំនួយទាំងនោះបានផ្ដល់ទៅឲ្យក្រុមចលនាខ្មែរប្រជាធិបតេយ្យដឹកនាំដោយលោកស្រីមូសុខួរអតីតគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីដែលមានបំណងចង់ព្រួលរលំរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននិងបង្កើតរដ្ឋាភិបាលនិរទេសនៅក្រៅប្រទេសទន្ទឹមគ្នានេះជំនួយរបស់អង្គការ NDI USAឥឡូវហ្នឹងពាក់ព័ន្ធច្រើនណាស់បងប្អូនពាក់ព័ន្ធច្រើនតាមការបែកធ្លាយរបស់កាសែតនេះឥឡូវហ្នឹងខ្ញុំគិតថា KMD របស់យេហូវ៉ាប្រឈមនឹងការរំលាយតែមានរដ្ឋាភិបាលខ្មែររំលាយណារំលាយខ្លួនឯងចោលមកដោយសារធ្វើការបរាជ័យនៅក្នុងនោះមានជនបង្កប់ដែលធ្វើឲ្យបែកធ្លាយឲ្យបែកធ្លាយរឿងសម្ងាត់ធ្លាក់ទៅដល់ដៃអ្នកកសែតឥណ្ឌាគេយកមកបកស្រាយហើយមានផុសតាងមានលក្ខណៈត្រឹមត្រូវទាំងអស់បងប្អូនអូនឡងផ្ញើអីមកពួកអញ្ញាញនេះខ្ញុំធ្វើកើតអូនឡងឯងចង់ផ្ញើមកអានេះមកប៊ុននេះមកប៊ុននេះឃីមអាម៉ាឃីមនេះខ្ញុំពងនិយាយផ្ញើចូលអាហ្នឹងមកខ្ញុំអត់ចេះធ្វើតូណាតូនីទេនេះវាអត់អីពិបាកទេបងប្អូនឥឡូវកាសែត Sunday របស់ឥណ្ឌាចោតប្រកាន់រដ្ឋាភិបាលជូ Biden ថាមានអកតាមរយៈអង្គការ3ផ្ដល់លុយឲ្យយេហូវ៉ាធ្វើបដិវត្តពណ៌ចូលរដ្ឋាភិបាលខ្មែរនឹងយកឯកសាររបស់កសែតឥណ្ឌាទៅយកទៅសួរទូតអាមេរិកនៅខ្មែរនឹងមើលហ្មងអាហ្នឹងព្រោះអីទូតអាមេរិកនៅខ្មែរនឹងនៅក្រោមរដ្ឋាភិបាលជូបៃដិននៅឡើយណាប៉ុន្តែខ្ញុំជឿជាក់ថារដ្ឋាភិបាលក៏ធ្វើហើយប៉ុន្តែយើងចាំមើលបន្តទៀតបងប្អូនតើគេឆ្លើយយ៉ាងម៉េចកាលពីអំណាចអាណត្តិដូណាល់ត្រាំឆ្នាំប្រហែលឆ្នាំមុនដូណាល់ត្រាំបានប្រកាសដាច់ខាតមិននៅក្រោយបដិវត្តពណ៌បានធ្វើលិខិតមួយទៅជូនសម្ដេចតេជោកាលពីអាណត្តិដូណាល់ត្រាំបងប្អូនឥឡូវនេះដូណាល់ត្រាំឡើងមកម្សាទៀតយាយហួរនឹងសំរាំងស៊ីខកខ្លួនអញ្ចឹងខ្ញុំគិតថា KMD រំលាយចោលឥឡូវហ្នឹងគេមករួបរងគ្រៀននៅអាចលនាបដិរាំងស៊ីអីគេចលនាជាតិតស៊ូព្រោះអីអា KMD របស់យេហូវ៉ាធ្វើឲ្យបែកធ្លាយរឿងសម្ងាត់រឿងលុយកាក់អាណានៅពីក្រោយអីអស់នេះឲ្យអាកាសែតឥណ្ឌានេះយកទៅចោះផ្សាយអញ្ចឹងនៅក្នុង KMD ហ្នឹងមានមនុស្សដែលគួរឲ្យសង្ស័យដោយអ៊ុនឡុងបាននិយាយអញ្ចឹងនរណាទៅរៀនប្រទេសឥណ្ឌាអ្នកនឹងហើយផ្ញើទៅកាន់កាសែត The Sunday Guardian នោះអើមិនដឹងណាគេខ្ញុំអត់ដឹងដែរ
អូកាលហ្នឹងដូចយកយុវជនទៅហ៊ានវាអត់អីពិបាកទេខ្ញុំនិយាយត្រង់ជាងមកអត់អីពិបាកតលសោះសួរហៃវណ្ណាហៃវណ្ណាកាលពីបើក KMD ដូចហៃវណ្ណាហ្នឹងមកអាមេរិកអើឡងពិតៗកាលពីបើកសម្ពោធ KMD ហ្នឹងមានវត្តមានដូចជាមានខ្ញុំមិនច្បាស់ទេប៉ុន្តែដូចជាមានវត្តមានហៃវណ្ណាមកអាមេរិកផ្ទាល់ហ្មងហើយនឹងបណ្ឌិតសេសរីយេហូអេហៃវណ្ណាដូចតាមស្កាយទេហេដូចហៃវណ្ណាមកហ្នឹងកាលហ្នឹងខ្ញុំដូចចាំតាហើយនៅក្នុងសេចក្តីថ្លែងការណ៍នៅក្នុងសេចក្តីថ្លែងការណ៍របស់បណ្ឌិតសេសរីអូប៉ិតអូឡងថាប៉ិតសេសរីក៏បានបង្ហើពាក្យខ្លះថាមានគេចាំជួយយើងមានអ្នកនេះអ្នកនោះគ្រាន់តែបង្ហើបតិចទេប៉ុន្តែមួយទៀតការដែលយេហូធ្វើដំណើរទៅធ្វើបាតកម្មលើកទី2នៅកូរ៉េមានជនជាតិអាមេរិកកាំង3នាក់ទៅជាមួយយេហូបែកធ្លាយចេញពីអសង្ហាវាថាមានជនជាតិអាមេរិកកាំង3នាក់សហការីយេហូអត់បានមកអសង្ហាគេនេះទេតែទៅដេកនៅសង្ហាគេមួយទៀតអសង្ហាវាថាខ្ញុំមានឃ្លីបនៅខ្ញុំរត់ឃើញខ្ញុំធ្លាប់ចាស់ណាអញ្ចឹងឃើញទេបងប្អូនជួនជាអាមេរិកកាំង3នាក់ហ្នឹងប្រហែលជាបុគ្គលិកអង្គការណាហ្នឹងឯងដែលចង្អុលបង្ហាញឲ្យធ្វើចេះឃើញទេបងប្អូនអាបាតកម្មលើកទី2ដែលមានវត្តមានយេហូនៅកូរ៉េអាទី1អត់ទេឃើញវាពាក់ព័ន្ធគ្នាបងប្អូនឡៅនេះរៀងស៊ីប្រកាសដាច់ខាតអត់បង្កើតបកចូលរួមបោះឆ្នោតទេមានរូបតើវាបង្រៀនហ្នឹងអាពេលបង្រៀនហ្នឹងតាម្នាក់ឯងខ្មែរលក្ខប៉ុន្តែទៅ3នាក់មិនសូវចេញមុខទេប៉ុន្តែកាលពីទៅកូរ៉េហ្នឹងមានម្នាក់ចេញមកបង្រៀនខ្ញុំឃើញតាក៏យើងឃើញពាក់ព័ន្ធបរទេសនៅពីក្រោយខ្នងធ្វើនយោបាយបងប្អូនហើយខុសធ្ងន់ណាស់នាំបរទេសទៅបំផ្លាញខ្មែរណាបងប្អូនបងប្អូននៅក្នុងស្រុកខ្មែរអ្នកដែលពាក់ព័ន្ធនឹងរាំងស៊ីពាក់ព័ន្ធនឹងយេហូដកខ្លួនចេញជាបន្ទាន់ជាពិសេសបកដែលមានបកដែលកំពុងមានវត្តមាននៅក្នុងស្រុកដែលកំពុងមានចលនាបកកម្លាំងជាតិបកមូលដ្ឋានបកអីអីអស់ហ្នឹងដកខ្លួនចេញជាបន្ទាន់រឿងនេះមានរឿងលេងសើចហ៎បងប្អូនមានរឿងតូចទេដោយអន្លងកថាអញ្ចឹងរឿងតូចតែធំបដិវត្តពូបងប្អូនផ្ដួលរំលំរដ្ឋាភិបាលដោយមិនបោះឆ្នោតផ្លូវលេងផ្លូវកាត់បងប្អូនហើយកំប្រៀបធៀបកម្ពុជាទៅនឹងបង់ឡាដេស No ហើយបងប្អូនដែលអ្នកគ្រប់គ្រងរាំងស៊ីដែលអ្នកគ្រប់គ្រងយហូនេះឥឡូវនឹងសុកចិត្តងើបនៅបង់ឡាដេសមុននឹងដេញនយោបាយរដ្ឋមន្ត្រីស្រីរដ្ឋចេញពីប្រទេសងាប់6000អ្នកឥឡូវបងប្អូនសុកចិត្តងាប់រាប់ពាន់អ្នកដើម្បីរាំងស៊ីយហូដួលរំលំរដ្ឋាភិបាលដែលកំពុងមានសន្តិភាពកំពុងមានការអភិវឌ្ឍឥឡូវប្រទេសយើងហ្នឹងវាងងឹតសូន្យឈឹងវាអាក្រក់ខ្លាំងណាស់ទៅដែលត្រូវបងប្អូនងើបមកផ្ដួលតាមការឃោសនាបំពេញរបស់ក្រមប្រឆាំងនិងអង្គការមួយចំនួននៅពីក្រោយឥឡូវហ្នឹងបងប្អូនងើបទៅផ្ដួលប្រទេសខ្លួនឯងចោលបងប្អូនណាតិចទីតល្អហើយនឹងវិលត្រឡប់ទៅបែកចែងទឹកដីគ្នាធ្វើសង្គ្រាមខ្មែរនិងខ្មែរសាទីថ្មី
បងប្អូនកំចង់លេងសាកមើលមើលរដ្ឋាភិបាលគេមានកម្លាំងពេញដៃគេអត់សុខចិត្តនៅឈាមទេបងប្អូនបងប្អូនចង់បាត់សាលារៀនចង់បាត់ផ្សារចង់បាត់ស៊ីក្លូចង់បាត់ឡានបងប្អូនបិទឃ្លាំងចោលចោរកម្មពេលដែលបះបោដោយបងឡាដែរបងប្អូនណាប្រទេសកម្ពុជាយើងអត់ហ៊ានអត់ហ៊ានទេឥឡូវអត់ហ៊ានទេណាអត់ហ៊ានងើបទេតែបើហ៊ានបងប្អូនគ្មានអ្នកណាស្ដាប់អ្នកណាទេចោរចោរកម្មពេញស្រុកមកបងប្អូនណារក្សាឲ្យបានបងប្អូនតម្លៃនៃសន្តិភាពនេះប្រទេសមួយចំនួនគេចង់បានសន្តិភាពណាស់កំពុងវេទនាសង្គ្រាមស្រែករកសន្តិភាពស្រែករកសិទ្ធិមនុស្សស្រែករកសិទ្ធិគ្មានអ្នកណាគេអើពើទេបងប្អូនអត់ទេអង្គការសហប្រជាជាតិនិយាយគេមិនស្ដាប់ទេអាអ្នកខ្លាំងទៅវាយអាអ្នកខ្សោយងប់គោជើងបងប្អូនណានៅកាសាប៉ាឡេស្ទីនមកទល់សពថ្ងៃងប់ម៉ានបងប្អូន 56,000 នាក់ហើយអ្នកស្រុតត្រង់គាត់អត់ដឹងអីទេអើសួស្ដីបងសេរីសួស្ដីសុធាសួស្ដីខ្មែរសន្តិភាពឥឡូវមិនទាន់ស្រួលមិនទាន់ស្រួលផលរញ៉េរញ៉ៃស្ដាប់តទៀតកាលពី2019អាណត្តិរបស់ដូណាត្រាំបានផ្ញើលិខិតមួយទៅសម្ដេចតេជោថាសហរដ្ឋអាមេរិកមិននៅពីក្រោយខ្នងបដិវត្តពណ៌នៅកម្ពុជាទេដូណាត្រាំប្រកាសអញ្ចឹងប៉ុន្តែកាសែតរបស់កាសែត Sunday Golden របស់ឥណ្ឌានេះថាអាណត្តិរបស់ Joe Bidenអឡូបងប្អូនមានចាប់អារម្មណ៍មកហេតុអីក៏ក្រុមប្រឆាំងដឹកនាំដោយយេហួររាំងស៊ីនេះมันពេញចិត្តដូណាត្រាំអញ្ចឹងកម្ពុជាយើងមានភពសំណាងដោយដូណាត្រាំខ្ញុំគិតថាភពសំណាងបងប្អូនដូណាត្រាំឡើងមកជាថ្មីវិញតែបើនៅខាងនោះគេអត់ឈប់ទេតែដូណាល់ត្រាំបានសន្យាជាមួយសម្ដេចតេជោហើយផ្ញើសារលិខិតមួយទៅសម្ដេចតេជោថារដ្ឋាភិបាលអាណត្តិដូណាល់ត្រាំមិននៅក្រោយបដិវត្តពួននៅកម្ពុជាទេយើងសង្ឃឹមអញ្ចឹងចុះយើងរីករាយទទួលអញ្ចឹងតើបារាំងស៊ីខឹងដូណាល់ត្រាំវាយប្រហារដូណាល់ត្រាំមកបងវាមិនចង់ឲ្យដូណាល់ត្រាំជាប់វានិយាយដូណាល់ត្រាំកក់ចេះអាក្រក់ចូលបងប្អូនរាំងស៊ីដោយវាមានអាណានៅពីក្រោយខ្នងវាក្រុមអាណត្តិតាចូលជួយលុយជួយអីវាឥឡូវបងប្អូនបានលុយពីណាទៅធ្វើបាតកម្មអត់ឈប់អត់ឈរធ្វើបាតកម្មម្ដងម្ដងមានអស់លុយតិចទេបងប្អូនហើយយាយហួរធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយពីប្រទេសមួយទៅប្រទេសមួយសឹងជុំវិញពិភពលោកហ្នឹងបានលុយមកពីណា